អាពុកនាងកោចាចាកោហើយនាងបានដងនឹងមួយនាងសុខចិត្តចាខ្ញុំសុខចិត្តណាស់ខ្ញុំអរគុណនាងណាពូជំនាបចាម្ចាស់ដែលជួយដងនាងគឺពជាបរតខ្មែរនៅស្រុកអាឡម៉ង់ណានាងមើលដាច់ទេលោកច័ន្ទរិទ្ធកងហើយនឹងលោកស្រីសុធាកងព្រមទាំងកូនប្រុសកូនស្រីក្រុមគូសាទាំងអស់នៅប្រទេសអាឡម៉ង់នាងមើលដាច់ទេអរគុណគាត់ថាអរគុណលោកអរគុណម្ចាស់លោកលោកដំណោយលោកច័ន្ទរិទ្ធកងរិទ្ធច័ន្ទដំណោយកងខ្ញុំសិតដាច់មកណាណៃមកតាកោសិននិយាយចឹងស្ដាប់តាមអ៊ំណែលោកច័ន្ទរិទ្ធកងលោកច័ន្ទលោកច័ន្ទណារិទ្ធកងរិទ្ធកងណារិទ្ធកងចានិយាយមកទៀតលោកច័ន្ទណារិទ្ធកងលោកច័ន្ទណារិទ្ធកងណារិទ្ធកងនិងលោកស្រីសុធាកងលោកស្រីរិទ្ធសុធាកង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 សុធាសុធាកងសុធាហ្នឹងហើយណាព្រមទាំងកូនប្រុសកូនស្រីព្រមទាំងកូនប្រុសកូនស្រីស្រីហ្នឹងហើយទាំងអស់ទាំងអស់ក្រុមគ្រូសាក្រុមគ្រូសានៅប្រទេសអាឡម៉ង់នៅប្រទេសអាឡម៉ង់ហ្នឹងហើយនឹងជាអ្នកមានគុណហើយជាអ្នកមានគុណណាស់ចំពោះក្នុងគ្រូសាម៉ែឪពុកម៉ែខ្ញុំចាឥឡូវនាងឈ្មោះអីដែរចាខ្ញុំរស់យឿនរស់យឿនហើយឪពុកកោពីកាចាហើយនាងមានគ្រូសាទេចាខ្ញុំមានគ្រូសាខ្ញុំនេះបាទអូចាខ្ញុំគ្រូសាកូនមួយកូនមួយណាហើយមានបញ្ហាទឹកមិនចឹងណាចាហ្នឹងហើយឥឡូវនាងបានដូរមួយនាងសប្បាយចិត្តហើយមិនចឹងណាសប្បាយចិត្តណាទឹកចេញល្អហើយចាល្អហ្នឹងហើយចឹងអូខេមើលមើលបូមទឹកម្ដងទៀតមើលទឹកចេញល្អអូខេហើយនាងដូរនាងហ្នឹងនាងមិនត្រឹមតែសម្រាប់គូសានាងមួយទេគឺពជាបរតនៅជុំវិញហ្នឹងបើសិនជាគេត្រូវការទឹកនាងនឹងអនុញ្ញាតឲ្យគេមកយកទឹកកន្លែងនេះចាបានចាយកបានណាចាចាឲ្យប្រើទាំងអស់គ្នាមិនទៅមិនចឹងអូនណាហើយទឹកហ្នឹងមិនមែនសម្រាប់តែអូនមួយទេចឹងប៉ុណ្ណឹងបានជាប្រវត្តិបានចាបានបានចឹងអរគុណច្រើនណាជួយគ្នាជួយគ្នាខ្មែរយើងពិបាកណាជាពិសេសនៅខេត្តស្វាយរៀងនឹងតែម្ដងហើយជាពិសេសជាងនឹងទៅទៀតគឺជាបរតនៅព្រំដែនខ្មែរយួនណាហើយកន្លែងនេះក្តៅមែនតើក្តៅមែនតើហើយត្រូវការទឹកណាហើយពីមុនដែលអត់តាន់មានដងនាងដោះស្រាយមិនទៅចាខ្ញុំប្រើនោះដកដងខាងត្បូងនោះហ្នឹងហើយចាប្រើឆ្ងាយពីផ្ទះឆ្ងាយពីផ្ទះនាងឈ្មោះអីដែរខ្ញុំឈ្មោះកយ៉ានអាយុបានឆ្នាំហើយអាយុ53អស់2ឆ្នាំហ្នឹងជាម្ដាយរបស់នាងហ៎ចាហ្នឹងហើយនេះគ្រូសារបស់នាងហ៎ចាហ្នឹងហើយគាត់ពីការគាត់កោហ្នឹងការអ៊ំការហ្នឹងហើយហើយឥឡូវយើងបានដងមួយសុខចិត្តទេសុខអ៊ំសុខដល់អីជ្រាបបានតែអ៊ំទឹកហូបអរណាស់អ៊ំយើងអើយបានឲ្យមួយហ្នឹងហើយប៉ុន្តែខ្ញុំជ្រាបថាម្ចាស់អំណោយហ្នឹងមិនមែនលោកមកប្រងដូរទេគឺលោកច័ន្ទរិទ្ធកងហើយនឹងលោកស្រីសុធាកងព្រមទាំងកូនប្រុសកូនស្រីអ្នកទាំងអស់ហ្នឹងគេនៅប្រទេសអាឡម៉ង់ណាសូមអរគុណទៅគេអរគុណដល់អ
ឲ្យព្រៀមបានទេអ៊ំបានឲ្យទឹកដូងយ៉ាងរកស៊ីចេះតែមានបានដល់ចិត្តដល់ឆ្ងាយសុំបានក្តីសុខដីចម្រើនអ៊ំម៉ាទាំងអស់គ្នានឹងសាធុសាធុឥឡូវសុបាយចិត្តហើយមិនចឹងហ៎សុបាយអ៊ំសុបាយមើលជីនេះមើលដល់ចាញ់ទឹកហ្នឹងមិនចឹងហ៎ឥឡូវទៅឲ្យឲ្យឥឡូវនេះផ្ទះអ៊ំមានដងមួយហើយប៉ុន្តែអ្នកចេញចេញទៀតគេអត់មានដងតែគេអាចមកចូលយកទឹកនៅផ្ទះលោកអ៊ំបានទេបានគេអីទៅខ្ញុំមកសំឡាញ់ទៅបងប្អូនមិនចឹងហ៎បងប្អូនចឹងសាធុសាធុបុណ្យកុសលប្រមាណសូមបញ្ជូនទៅដល់អ្នកម្ចាស់អំណោយគឺលោកចាំងរិទ្ធកងហើយនិងលោកស្រីគឹកជាកងសូមទាំងកូនប្រុសកូនស្រីទាំងអស់នៅផ្ទះលោកម៉ងសូមអ្នកទាំងអស់ហ្នឹងឲ្យបានសេចក្តីសុខបានក្តីសុខដីចម្រើនបានទាំងអស់សុខភាពមមួនណាបងថ្ងៃឲ្យបានដូចតែដូចកណ្ដាលកើតជាណាណាកុំឲ្យគ្រោះដូចយើងទៀតណាមានដូចមិនណាឲ្យមានដូចបាទហើយហើយអាក្រពិបាកជារឿងមួយប៉ុន្តែអាក្រពិបាកអត់មានណាជួយអាហ្នឹងគាត់ពិបាកទៀតណាឥឡូវហ្នឹងនៅខ្វះលុយរឿងសង់ផ្លូវគេបាទបាទនៅភូមិណាឃុំណាឃុំម្រាមភូមិបឹងម្នងហើយស្រុកមានហៃខេត្តស្វាយរៀងអូគិតតែពីដើរជួយគេយូរទៅភ្លេចគិតគិតនឹងជួយណាខ្លះឥឡូវគេគេគិតតែមកតាមជាលុយណាឥឡូវអស់ហ្មងខ្ញុំសន្យាគេមានប្រមាណឡាន20គូយួន20គូយួនមកគូយួន5000អញ្ចឹង20គូយួនវា100000បាទបាទអញ្ចឹងជូនឲ្យហើយទៅណាពីព្រោះមិនងាយមកឯងខែខែឆ្លៃរៀងម្ដងទៅឆ្លៀតអញ្ចឹងខ្ញុំចាប់គេ100000បាទឥឡូវកុំអត់សិន30000 40000 50000 50000កុំអត់សិនមើលកប៉ៅក្រោយជីសិន40000អញ្ចឹងលើ3ទៀតមកទៀត7លើ10000លើ10000ដូចអញ្ចឹងលើ10000ឲ្យដូចឯងចាក់សាំងម៉ូតូទៅអូខេបាទហើយឥឡូវលោកតាលោកយាយនេះមកមកហើយលោកតាហើយយាយនេះចាស់ចាស់ទៀតអូលោកតានេះលោកតាលោកតាបងតាពីកាកោបងកោគាត់ចង់និយាយប៉ុន្តែនិយាយមិនបានដូចចាប់ហ្នឹងហើយឥឡូវបានដោមួយហើយប៉ុន្តែដោហ្នឹងមិនមែនបោះលោកបងចំណងដោទេម្ចាស់អំណោយគឺលោកច័ន្ទរិទ្ធកងហើយនឹងលោកស្រីសុធាកងព្រមទាំងកូនប្រុសកូនស្រីទាំងអស់គ្នានៅផ្ទះអាឡម៉ងប៉ុន្តែឥឡូវហ្នឹងអំណោយផ្ទាល់ខ្លួនអត់មានច្រើនទេហើយដូច្នេះឥឡូវខ្ញុំជូនយើងជាអ្នកក្រីក្រពីកាកោណាអានេះ40000ណា40000រាប់មើលដូចជាតិសិនឲ្យសល់ប៉ុន្មានទៀតអានេះ4ដុល្លារអានេះ5ដុល្លារចុះណាឥឡូវ20000ទៀតណាអានេះ20000តោះមកតោះឥឡូវយកអស់ហ្មងតែកបឲ្យនេះសល់លុយកបៅតោះចឹងបានហើយអរគុណច្រើនណាបើអរគុណបើចាំហូបអីមិនតិចសិនណាអ្ហ៎មិនហូបអីទេខាងនេះមិនលុយសុបាយចិត្តគាត់ណាគាត់សុបាយចិត្តណាបងគាត់និយាយខ្លាំងគាត់និយាយខ្លាំងថាអីទៅនឹងគាត់ទៅអូបងមិនអ្ហ៎
បាទបាទបាទសុខសប្បាយបាទបាទអរគុណអូខេនេះខ្ញុំសម្រាប់អេយេសុខចិត្តបាទមួយនឹងអើយសុខចិត្តអត់ដែរអរគុណច្រើនបាទខ្ញុំយកលាអរគុណច្រើនបងនេះនិយាយទៅអញ្ចឹងចូល